បងមកឲ្យក្រៀមនេះតោះដល់កន្លែងហ្នឹងតែតោះដល់កន្លែងនេះហ្មងដែរកន្លែងចេញនេះណាបានណាស់ទៅនេះនេះដល់អស់ហ្នឹងអស់ហ្នឹងទៀត
ើបានហ៎ទៅបានហ៎ទៅតាមអត់ទេមកYou
ែលតាហ្នឹងអានោះវាជាប់មកក្នុងមកវាទាំងអស់មកដល់ហ្នឹងទៅវាដល់ខែម៉ែត្រហើយទៅមើលໄຟຈົ່ງໄຟແມ່ຊິຊາຊາມາດັ່ງເພິ່ນແຕ່ຕົວເຮົາກໍມັນມາໄປເດີ້ຕໍ່ໄປ